នេះជាការប្រមូលផលដំណាំទឹកបងមុខមកចាំបាច់បងនឹងអានតោះអាពុកស្អាតលោកអើយនឹងលះបាច់លះមកបងនឹងទៅអាទៀងហារទៅបងនឹងតាទៅយកចុះបាទនេះអឺតាមម៉ូដឹងបាទទឹកហើយប្រអប់អើបាទតោះដាក់នេះមានដាក់ប្រអប់ប្រអប់ឬកាសអូអាចដឹងពីម៉េចមុនទៅងំអ្នកដាក់ក្នុងកេសហ្នឹងកេសសុពណ៌យកញ៉ុកដាក់កេសសុពណ៌តែមិនទៅកាត់នៅពេញហ្មងកាត់ទៅហើយដាក់ឡងវិញចុះពួកឯងដាក់មិនចុះដាក់កេសមកដាក់ជាប់ឯងឡានលើកាលនោះបែកពេញលើហ្នឹងមិនសុខចិត្តទៅដល់ហ្នឹងបកម្ដងមួយវិញអានផៃអានផៃលុំមេចាំអឺមែនតែចឹងបានតែថាអានផៃអោះកម្មវិធីដែរអូយើងបញ្ញាប់លើកដាក់លើពេកទៅវាអត់បាត់នេះគឺអត់ពេលលើកទៅហ្នឹងក៏ប្របារវើវាអំបានណាស់យកទុកអាធុងណាខ្លាំងឲ្យបាត់